ខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍សូមនមស្ការចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងចម្រើនពរញោមញាតិខ្ញុំកូណាអាត្មាធ្វើជាវីដេអូបែប MP3 ដែលនិយាយអំពីច្បាប់អាណាចក្រនេះឡើងគឺក្នុងគោលបំណងដើម្បីចង់ចូលរួមចំណែកលើកកម្ពស់សព្វសាយវិស័យច្បាប់ឲ្យបានអរតែទូលំទូលាយទៅតាមលទ្ធភាពដែលខ្លួនអាចធ្វើទៅបានតែប៉ុណ្ណោះហើយក៏មិនមែនបានន័យថាខ្ញុំកូណាអាត្មាជាអ្នកចេះដឹងច្បាប់ជ្រៅជ្រះអ្វីនោះក៏ទេដែរគឺគ្រាន់តែធ្លាប់បានសិក្សាវិស័យច្បាប់តិចតួចក៏មានការយល់ដឹងស្ដួចស្ដើងទៅតាមនឹងដែរដូច្នេះបើគុណាអាត្មាអានទៅហើយមានការលឹះលោះខ្វះខាតមានការរអាក់រអួលនៅកន្លែងណាមួយសូមប្រតិចប្រគុណនិងញោមញាតមេត្តាអធិស្ឋានដោយសេចក្តីអនុគ្រោះច្បាប់ភូមិបាលនេះមាន268មាត្រាដែលចែកជា19ចំពោះដោយចំពោះទី1អំពីគោលការណ៍នៃកម្មសិទ្ធិចំពោះទី2អំពីកម្មសិទ្ធិសាធារណៈចំពោះទី3អំពីកម្មសិទ្ធិរបស់សមូហភាពចំពោះទី4អំពីការបង្កើតឡើងវិញនៅកម្មសិទ្ធិលើអចលនវត្ថុតាមលទ្ធកម្មពិសេសនៃភោគៈចំពោះទី5អំពីសម្បទានដីចំពោះទី6អំពីរបៀបលទ្ធកម្មនៃកម្មសិទ្ធិចំពោះទី7អំពីសិទ្ធិនិងកតបកិច្ចនៃកម្មសិទ្ធិករចំពោះទី8អំពីអវយវៈភេទនៃកម្មសិទ្ធិចំពោះទី9អំពីកម្មសិទ្ធិអវិភាកចំពោះទី10អំពីសហកម្មសិទ្ធិចំពោះទី11អំពីវឌ្ឍនភាពសំទោសចំពោះទី11អំពីវឌ្ឍសំទោសចំពោះទី11អំពីវឌ្ឍសិទ្ធិភាពចំពោះទី12អំពីហ៊ីបូតេកចំពោះទី13អំពីការបញ្ចាំអចលនវត្ថុចំពោះទី14អំពីការដាក់ធានាចំពោះទី15អំពីរដ្ឋបាលសុរិយោដីចំពោះទី16អំពីសំរងសុរិយោដីចំពោះទី17អំពីបញ្ជីនិងឯកសារសុរិយោដីចំពោះទី18អំពីបាននិងព័ត៌មានសុរិយោដីនិងចំពោះទី19អំពីការប៉ះពាល់កម្មសិទ្ធិ
ហើយច្បាប់នេះត្រូវបានរដ្ឋសភាអនុម័តកាលពីថ្ងៃទី20ខែកក្កដាឆ្នាំ2001នាសម័យប្រជុំពេញអង្គលើកទី6នីតិកាលទី2ហើយដែលព្រឹទ្ធសភាបានអនុម័តយល់ស្របតាមទម្រង់និងគតិនៃច្បាប់នេះទាំងស្រុងកាលពីថ្ងៃទី13ខែសីហាឆ្នាំ2001នាសម័យប្រជុំពេញអង្គលើកទី5នីតិកាលទី1ហើយដែលមានសេចក្តីទាំងស្រុងដូចតទៅបទបញ្ញត្តិទូទៅមាត្រា1ច្បាប់នេះមានគោលដៅកំណត់អំពីរបបកម្មសិទ្ធិលើអចលនវត្ថុទាំងឡាយនៅក្នុងពាណិជ្ជាណាចក្រកម្ពុជាក្នុងគោលបំណងធានាការពារសិទ្ធិនៃកម្មសិទ្ធិនិងសិទ្ធិផ្សេងផ្សេងទៀតលើអចលនវត្ថុស្របតាមបទបញ្ញត្តិនៃរដ្ឋធម្មនុញ្ញឆ្នាំ1993នៃពាណិជ្ជាណាចក្រកម្ពុជាមាត្រា2ចាត់ទុកជាអចលនវត្ថុតាមន័យនៃច្បាប់នេះមានអចលនវត្ថុពីកំណើតអចលនវត្ថុពីភពវាសនានិងអចលនវត្ថុតាមការកំណត់របស់ច្បាប់អចលនវត្ថុពីកំណើតមានដីធម្មជាតិដូចជាដីព្រៃឈើដីកាប់រៀនដីដាំដុះដីទុកទំនេរឬមិនអាចដាំដុះដីលិចទឹកដោយទឹកនៅនឹងឬទឹកហូរនឹងសំណង់ឬការរៀបចំទាំងឡាយដែលស្ថិតនៅជាប់មួយកន្លែងកើតឡើងដោយអំពើរបស់មនុស្សហើយមិនអាចរំកិលឬផ្លាស់ប្ដូរកន្លែងបានអចលនវត្ថុពីភពវាសនាមានវត្ថុដែលជាប់នឹងដីឬបញ្ចូលជាមួយសំណង់ទាំងឡាយដែលមិនអាចបំបែកចេញបានដោយមិនធ្វើឲ្យមានការខូចខាតឬមិនដូរសភាពដើមដូចជាដើមឈើឧបករណ៍តែងលម្អជាដើមអចលនវត្ថុតាមការកំណត់របស់ច្បាប់មានសិទ្ធិភណ្ឌិកទាំងឡាយលើអចលនវត្ថុនិងចលនាវត្ថុទាំងឡាយដែលបានកំណត់ដោយច្បាប់ជាអចលនវត្ថុមាត្រា3ជនគ្រប់រូបត្រូវគោរពទ្រព្យសម្បត្តិរបស់រដ្ឋនិងកម្មសិទ្ធិឯកជនស្របច្បាប់លើអចលនវត្ថុការគ្រប់គ្រងផ្នែករដ្ឋបាលសុរិយោដីលើអចលនវត្ថុដែលជាទ្រព្យសម្បត្តិរបស់រដ្ឋនិងការចេញបានកម្មសិទ្ធិលើអចលនវត្ថុទូទាំងព្រះរាជាណាចក្រកម្ពុជាជាសមត្ថកិច្ចរបស់ក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បទបញ្ញត្តិទាំងបទបញ្ជានិងនីតិវិធីនៃការគ្រប់គ្រងអចលនវត្ថុដែលជាទ្រព្យសម្បត្តិរបស់រដ្ឋនិងត្រូវកំណត់ដោយអនុក្រឹត្យ
មាតិកាទី1អំពីកម្មសិទ្ធិឯកជននិងកម្មសិទ្ធិសាធារណៈចំពោះទី1អំពីគោលការណ៍នៃកម្មសិទ្ធិមាត្រា4សិទ្ធិនៃកម្មសិទ្ធិដែលចែងក្នុងមាត្រា44នៃរដ្ឋធម្មនុញ្ញឆ្នាំ1993អនុវត្តទៅលើអចលនវត្ថុទាំងអស់នៃព្រះរាជាណាចក្រកម្ពុជាតាមលក្ខខណ្ឌដែលបានកំណត់ដោយច្បាប់នេះមាត្រា5គ្មានបុគ្គលណាមួយត្រូវបានគេដកហូតកម្មសិទ្ធិរបស់ខ្លួនបានទេប្រសិនបើការដកហូតនេះមិនមែនដើម្បីប្រយោជន៍សាធារណៈការដកហូតត្រូវធ្វើទៅតាមទម្រង់និងនីតិវិធីបញ្ញត្តិដោយច្បាប់និងបទបញ្ជាបន្ទាប់ពីបានដល់សំណងជាមុនដោយសមរម្យនិងយុត្តិធម៌មាត្រា6មានតែភោគៈត្រឹមត្រូវតាមច្បាប់ប៉ុណ្ណោះដែលអាចនាំឲ្យបានកម្មសិទ្ធិរដ្ឋក៏អាចផ្ដល់កម្មសិទ្ធិនៃទ្រព្យជាអចលនវត្ថុដែលជារបស់រដ្ឋក្នុងព្រំដែនជាក់លាក់ដែលបានកំណត់ដោយច្បាប់នេះដល់រូបវន្តបុគ្គលឬនីតិបុគ្គលដែលមានសញ្ជាតិជាខ្មែររាល់ការផ្ទេរឬផ្លាស់ប្ដូរសិទ្ធិនៃកម្មសិទ្ធិត្រូវធ្វើឡើងតាមវិធាននៃនីតិរួមនៃការលក់ការបន្តមរតកការដូរឬប្រទានកម្មឬតាមសេចក្តីសម្រេចរបស់តុលាការមាត្រា7របបកម្មសិទ្ធិលើអចលនវត្ថុមុនឆ្នាំ1979មិនត្រូវបានទទួលស្គាល់មាត្រា8មានតែរូបវន្តបុគ្គលឬនីតិបុគ្គលដែលមានសញ្ជាតិជាខ្មែរទេទើបមានសិទ្ធិជាម្ចាស់កម្មសិទ្ធិលើដីនៃព្រះរាជាណាចក្រកម្ពុជាអ្នកមានឧបនិស្ស័យជាកម្មសិទ្ធិករលើដីនៅកម្ពុជាគឺពលរដ្ឋខ្មែរទាំងអស់សមូហភាពដែនដីសាធារណៈគ្រឹះស្ថានសាធារណៈសហគមន៍ឬសមាគមកម្ពុជាសហគ្រាសសាធារណៈនិងក្រុមហ៊ុនស៊ីវិលឬពាណិជ្ជកម្មកម្ពុជានិងគ្រប់អង្គការកម្ពុជាដែលបានទទួលស្គាល់ដោយច្បាប់ថាជានីតិបុគ្គលជនបរទេសដែលបានក្លែងបន្លំបានសញ្ជាតិដើម្បីឲ្យក្លាយជាកម្មសិទ្ធិករលើដីនៅកម្ពុជានឹងត្រូវផ្ដន្ទាទោសដូចមានចែងក្នុងមាត្រា251នៃច្បាប់នេះទ្រព្យដែលបានមកក្នុងលក្ខខណ្ឌនេះត្រូវរឹបអូសយកទុកជាសម្បត្តិរដ្ឋដោយរដ្ឋមិនចេញសំណងឲ្យឡើយមាត្រា9ក្រុមហ៊ុនដែលបានចុះបញ្ជីនៅកម្ពុជាហើយដែលមានភាគហ៊ុនចាប់ពី 51% ឡើងទៅកាន់កាប់ដោយរូបវន្តបុគ្គលមានសញ្ជាតិខ្មែរឬនីតិបុគ្គលនៃច្បាប់កម្ពុជាអាចជាកម្មសិទ្ធិករនៃទ្រព្យជាដីបាន
មានតែចំនួនភាគរយនៃប្រាក់ហ៊ុនដែលមានចែងក្នុងលក្ខន្តិកៈក្រុមហ៊ុនប៉ុណ្ណោះទេដែលទទួលយកជាការបានរាល់ការព្រមព្រៀងដែលចុះហត្ថលេខាជាលក្ខណៈឯកជនរវាងអ្នកចូលហ៊ុនទាំងឡាយដែលមាននៃផ្ទុយពីនេះត្រូវទុកជាមោឃៈនិងគ្មានអនុភាពប្រសិនបើចំនួនភាគរយដែលមានចែងក្នុងលក្ខន្តិកៈបានប្រែប្រួលបណ្ដាលឲ្យក្រុមហ៊ុនលែងមានសញ្ជាតិជាខ្មែរក្រុមហ៊ុនមានកាតព្វកិច្ចធ្វើការផ្លាស់ប្ដូរលក្ខន្តិកៈឲ្យបានសមស្របតាមស្ថានភាពជាក់ស្ដែងហើយត្រូវផ្ដល់ព័ត៌មានទៅស្ថាប័នមានសមត្ថកិច្ចអំពីការប្រែប្រួលនេះដោយអនុវត្តឲ្យបានត្រឹមត្រូវតាមច្បាប់ជាធរមានមាត្រា10កម្មសិទ្ធិរបស់បុគ្គលតែម្នាក់ទោះជារូបវន្តបុគ្គលក្តីឬនីតិបុគ្គលក្តីគឺជាកម្មសិទ្ធិឯកជនកម្មសិទ្ធិរបស់បុគ្គលមួយក្រុមដែលមានពុព្ភសិទ្ធិរៀងៗខ្លួនតាមរយៈច្បាប់ដែលមានបញ្ញត្តិអំពីកម្មសិទ្ធិនេះគឺជាកម្មសិទ្ធិសមូហភាពកម្មសិទ្ធិរបស់បុគ្គលច្រើននាក់ដែលអនុវត្តសិទ្ធិរបស់ខ្លួនដោយសាមគ្គីគ្នាទៅលើទ្រព្យទាំងមូលគឺកម្មសិទ្ធិអវិភាគកម្មសិទ្ធិរបស់បុគ្គលច្រើននាក់ដែលអនុវត្តនៅសិទ្ធិឯកជនដាច់មុខលើភាគខ្លះនៃទ្រព្យហើយភាគដទៃទៀតហៅថាភាគរួមត្រូវដាក់នៅក្រោមបទបញ្ជាអ្នកចានុគោលឬតាមការព្រមព្រៀងគឺសហកម្មសិទ្ធិប្រភេទនៃកម្មសិទ្ធិនីមួយនីមួយត្រូវបានកំណត់ដោយបទបញ្ញត្តិដោយឡែករបស់កម្មសិទ្ធិទាំងនោះមាត្រា11របបគតិយុត្តនៃកម្មសិទ្ធិអចលនវត្ថុប្រែប្រួលទៅតាមតម្រូវការរបស់សង្គមខ្មែរដូចជាដីកសិកម្មព្រៃឈើផ្លូវទឹកត្រពាំងបឹងបូឬធារទឹកត្រោយសមុទ្រឬជ្រៀងទន្លេអចលនវត្ថុក្នុងទីក្រុងនិងដីសម្រាប់សាងសង់តំបន់អភិវឌ្ឍឧស្សាហកម្មច្បាប់ពិសេសត្រូវបំពេញបទបញ្ញត្តិទាំងឡាយនៃអត្ថបទច្បាប់នេះឬតាំងបដិបញ្ញត្តិដើម្បីរក្សានៅការចាំបាច់ខាងសង្គមសេដ្ឋកិច្ចការរៀបចំដែនដីនិងនគររូបនីយកម្មបទបញ្ជាទាំងឡាយនឹងបញ្ជាក់លម្អិតនៅរបបផ្សេងផ្សេងនៃកម្មសិទ្ធិដោយគោរពតាមបទបញ្ញត្តិនៃច្បាប់